បាទសូមជម្រាបសួរបងប្អូនសាជាថ្មីបាទសូមស្វាគមន៍ក៏ចូលមកកាន់ Channel Cam Library បាទថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពីមួយរបៀបទៀតអំពីរបៀបនៃការប្រើប្រាស់ YouTube New ថាតើ YouTube New នឹងវាមានលក្ខណៈរូបរាងបែបណាអញ្ចឹងសូមបងប្អូនទាំងអស់គ្នាកលេចមើលទាំងអស់គ្នាបាទអញ្ចឹងនេះគឺជាបាទ YouTube New ណាវាមានលក្ខណៈបាទផ្ទៃផងវាហ្នឹងគឺខ្មៅអញ្ចឹងឯងហើយការដាក់នេះដើម្បីឲ្យបងប្អូនមួយចំនួនដែលគាត់ចូលចិត្តមើលបាទផ្ទាំងខ្មៅគាត់អាចមើលបានយ៉ាងងាយអូខេនឹងអញ្ចឹងដើម្បីធ្វើអញ្ចឹងបានសូមបងប្អូនទាំងអស់គ្នា sign in account មកណាបាទនៅកន្លែងនេះវាបង្ហាញបាទផ្ទាំង sign in មួយអញ្ចឹងសូមបងប្អូនទាំងអស់គ្នាធ្វើការ sign in ហើយសូមបើក browser ថ្មីមកហើយសូមបងប្អូនទាំងអស់គ្នាវាយថា YouTube ហើយសូម slash មួយហើយសូមបងប្អូនដាក់ថា new ណាបាទហើយសូម enter មកបាទហើយបងប្អូនទាំងអស់គ្នានឹងទទួលបានផ្ទាំងចឹងមួយហើយនៅពេលកាលណាយើង sign in ជាមួយនឹង account YouTube ផងយើងរួចរាល់ហើយយើងគ្រាន់តែបាទយកពាក្យថា go to YouTube មកអញ្ចឹងគឺវានឹង connect auto ហើយអញ្ចឹងគឺវានឹងទទួលបានផ្ទាំងខ្មៅបែបហ្នឹងហើយបងប្អូនទាំងអស់គ្នាសូមកលេចមើលកន្លែងនេះអញ្ចឹងកន្លែងហ្នឹងនៅពេលដែលយើងចុចមកគឺវាមានបាទ menu បាទលក្ខណៈបន្ថែមណាហើយបើសិនជាបងប្អូនទាំងអស់គ្នាចង់បាទបើកឲ្យវាសវិញសូមយកពាក្យថានេះ dark sim នេះហើយសូមយកសូមចាំផ្លែបាទនេះណាអញ្ចឹងនៅពេលដែលយើងបើកចឹងមកគឺវានឹងសវិញណាបាទហើយនៅក្នុងហ្នឹងគឺវាមាន menu បាទផ្សេងទៀតដែលបងប្អូនទាំងអស់គ្នាដើម្បីកាន់តែច្បាស់យើងអាចបាទសាកល្បងវាទាំងអស់គ្នាបាទហើយវីដេអូនេះខ្លីទេហើយវាគ្រាន់តែជាគន្លឹះមួយបាទចំណេះដឹងផងយើងដែរហើយសូមអរគុណច្រើនសម្រាប់ការបាទតាមដាននិងទស្សនាវីដេអូ Cam Library ហើយបើសិនជាបងប្អូនមានចម្ងល់អីបន្ថែមទៅលើបាទវីដេអូផងខ្ញុំដែលខ្ញុំបានផលិតបងប្អូនអ្នកអាច comment នៅខាងក្រោមបាទនៅវីដេអូផងខ្ញុំមកខ្ញុំនឹងធ្វើការឆ្លើយតបបាទអូខេអរគុណច្រើនបាយបាយ